បាទដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN ជាខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN ក៏មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកទាំងអស់គ្នាបាទហើយទាក់ទងទៅលើចំណេះដឹងនេះគឺប្លែកបន្តិចអ្នកទាំងអស់គ្នាហើយទាក់ទងជាមួយនឹងទូរស័ព្ទដៃ smartphone ប្រភេទ iOS អ្នកទាំងអស់គ្នាគេដែលយើងនិយមហៅថា iPhone ណាអូខេបាទហើយចំណេះដឹងនោះផងដែរគឺជារបៀបលេង style ប្លែកៗនៅក្នុងកម្មវិធី Message បាទកម្មវិធី Message មិនមែន Messenger ទេអ្នកទាំងអស់គ្នាមិនមែនកម្មវិធី Messenger នេះទេគឺកម្មវិធី Message បាទអញ្ចឹងតា style ប្លែកនោះគេលេងគេធ្វើដល់របៀបណាអ្នកនរគ្នាសូមចូលទៅតាមដានជាមួយនឹង SARORN DGN ទាំងអស់គ្នាអ្នកនរគ្នាសូមបើកទូរស័ព្ទiPhone មកបាទបន្តមកទៀតអ្នកនរគ្នាមកស្វែងរកនៅកម្មវិធី Message នឹងតែម្ដងណាអ្នកនរគ្នាបាទហើយយើងចុចទៅលើវាមកបាទនេះគឺវា load មកបែបនេះណាអ្នកនរគ្នាអូខេបន្តមកទៀតគឺវាអត់មានអីទេណាវាអត់មានអីទាំងអស់អញ្ចឹងយើងនេះចុចកន្លែង edit នេះអ្នកនរគ្នាកន្លែងសញ្ញា4ជ្រុងហើយសញ្ញាខ្មៅដៃនេះយើងចុចទៅលើវាមកបាទបន្ទាប់ពីយើងចុចហើយនេះមកអ្នកនរគ្នាមើលមកកន្លែងសញ្ញាលេខបូកនេះបាទ to មានន័យថាអ្វីដែលយើងចង់ផ្ញើទៅណាហើយយើងចង់លេង style ឬក៏ផ្ញើទៅនឹងផ្ញើទៅណាណាអ្នកនរគ្នាបាទយើងត្រូវផ្ញើទៅណាអញ្ចឹងហើយឥឡូវយើងទៅស្វែងរកនៅលេខទូរស័ព្ទបាទនេះយើងចុចមកបាទយើងចុចលើលេខបូកនោះមកបាទនេះគឺវាមាននៅក្នុងនឹងតែម្ដងណាអ្នកនរគ្នាបាទអូខេឥឡូវខ្ញុំសូមចុចនេះយកទៅលើកុងមករានេះតែម្ដងណាអូខេចុចលើនឹងហើយបាទបន្តមកទៀតគឺវារួចរាល់ហើយណាគឺវារួចរាល់ហើយអូខេរួចរាល់ហើយអ្នកនរគ្នាមើលមកខាងក្រោមបាទនេះកន្លែងនេះមើលមកខាងក្រោមកន្លែង text message ហ្នឹងបាទគេឲ្យយើងសរសេរនៅ message របស់យើងហ្នឹងសាររបស់យើងហ្នឹងដើម្បីផ្ញើចូលទៅក្នុងលេខទូរស័ព្ទកុងមករានេះបាទអូខេហើយខ្ញុំសូមបញ្ជាក់ផងដែរថាតាក់ទងជាមួយនឹងវិធីនេះបាទរបៀបកំណត់នេះគឺយើងធ្វើបានតែ iPhone និង iPhone ទេអ្នកនរគ្នាបាទយើងផ្ញើហ្នឹងគឺ style នេះនៅពេលដែលយើងផ្ញើចេញពី iPhone ទូរស័ព្ទ iPhone នេះទៅគឺចូលទៅកាន់ iPhone មួយទៀតបាទទូរស័ព្ទលេខកុងមករានេះគឺគេប្រើទូរស័ព្ទ iPhone ដែរបើសិនតែផ្ញើចូលទៅក្នុង Android គឺវាអត់ឃើញសញ្ញា style ហ្នឹងទេណាអ្នកនរគ្នាគឺវាអត់មានឃើញ style ប្លែកៗហ្នឹងទេអញ្ចឹងថា style ប្លែកៗហ្នឹងវាមានលក្ខណៈបែបណាហើយក៏គេធ្វើយ៉ាងម៉េចដើម្បីឲ្យមាន style ប្លែកៗហ្នឹងបាទមុននឹងខ្ញុំធ្វើបទបង្ហាញអ្នកទាំងគ្នាជាបន្តទៀតសូមជួយចុច share នៅវីដេអូនេះម្នាក់មួយផងដើម្បីជាការចែករំលែកណាដល់អ្នកផ្សេងទៀតដែលគាត់ពេញនិយមលេងនៅលើ smartphone បាទប្រភេទ iOS ដែលពេញនិយមហៅថា iPhone នេះតែពួកគាត់មិនដឹងអំពីវិធីផ្ញើសារដោយភ្ជាប់ជាមួយនឹង style ប្លែកៗទៅបាទអូខេហើយមួយវិញទៀតបើអ្នកនរគ្នាមានចម្ងល់អីទាក់ទងជាមួយនឹងកម្មវិធីផ្សេងៗអ្នកនរគ្នាអាច comment នៅខាងក្រោមវីដេអូយើងខ្ញុំណាអូខេហើយបើអ្នកនរគ្នាមានចង់បានចំណេះដឹងអីមួយហើយអ្នកនរគ្នាមិនចេះ review មិនចេះធ្វើបទបង្ហាញទេមិនចេះនេះទេអ្នកនរគ្នាអាច comment ឬក៏សរសេរជាចំណងជើងនោះដាក់មកខាងក្រោមវីដេអូយើងខ្ញុំនឹងធ្វើព្យាយាមដើម្បីស្វែងរកនៅកម្មវិធីនោះមកធ្វើបទបង្ហាញជូនអ្នកនរគ្នាបាទអូខេអញ្ចឹងនេះយើងមើលកន្លែង text message ហ្នឹងយើងចុចមកបាទយើងចុចលើវាតែម្ដងណាអូខេឥឡូវយើងសរសេរជាភាសាអង់គ្លេសចុះងាយស្រួលជាងណាអូខេគាត់ថា hi បាទ everyone អញ្ចឹងទៅបាទ everyone បាទ hi everyone អញ្ចឹងទៅបាទអូខេបន្តមកទៀតយើងអត់តផ្ញើទៅទេណាអ្នកនរគ្នាយើងអត់តផ្ញើទេតែយើងចុចលើសញ្ញាព្រួយនេះដើម្បីយើងផ្ញើទៅណាហើយយើងចុចឲ្យជាប់ណាអ្នកនរគ្នាចុចជាប់មកបាទបន្ទាប់ពីយើងចុចជាប់ហើយវាចេញមកបែបនេះណាវាមាន slam វាមាន loud វាមានgentle វាមានស្អីគេនេះ invisible ink នេះអូខេឥឡូវយើងចុចមួយសិនយើងចុចមកលើនេះសិននេះគឺឃើញអ្នកនរគ្នាគឺវាចេញ style បែបនេះតែម្ដងហើយបន្តមកទៀតយើងចុចលើបាទវា load មកអញ្ចេះបាទអាហ្នឹងកន្លែង bubble ណា bubble គឺវា load style បែបហ្នឹងវាមាន4ចំណុចហ្នឹងអូខេយើងចុចកន្លែងមួយទៀតមកឃើញទេអ្នកនរគ្នាគឺវា load មកអញ្ចឹងតែម្ដងនៅពេលដែលយើងផ្ញើទៅឲ្យគេហើយទូរស័ព្ទម្ខាងទៀតជា iPhone ដូចគ្នាហ្នឹងទៅពេលដែលគេឃើញសាររបស់យើងដែលយើងផ្ញើទៅហ្នឹងគឺបើកមកគឺវា load មកបែបហ្នឹងតែម្ដងមកថាដូចជាអានេះអញ្ចឹងគឺ load មកប៉ុណ្ណឹងដូចជាអានេះអញ្ចឹងគឺ load មកអញ្ចឹងតែម្ដងហើយខាងលើនេះបាទគឺវា load មកអញ្ចឹងតែម្ដងបាទមួយទៀតគឺកន្លែង screen ណានេះកន្លែង screen យើងចុចលើ screen សិនមកណាអូខេយើងចុចមកខាងនោះមកបាទនៅពេលដែលយើងចុចមកខាងហ្នឹងគឺវា load មកបែបនេះហើយវាមានច្រើនកន្លះដើម្បីឲ្យយើងកន្លះទៅដូរ style ផ្សេងណាអ្នកនរគ្នាបាទអូខេឥឡូវយើងកន្លះមួយមកបាទឃើញទេនៅពេលដែលយើងកន្លះមើលខាងក្រោមអ្នកនរគ្នាកន្លះមួយមកគឺវា load មក style ថ្មីតែម្ដងបាទអូខេអូចិត្តអស់មកហើយអញ្ចឹងខ្ញុំសូមធ្វើលឿនបន្តិចណាអូខេបន្តមកទៀតយើងកន្លះមកមួយទៀតគឺវាចេញសញ្ញាសារបែបនេះរូបបេះដូងបាទហើយមួយទៀតគឺវាចេញមក style បែបនេះបាទហើយមួយទៀតគឺវាចេញ style មកបែបនេះហើយមួយទៀតគឺវាចេញ style មកអញ្ចេះបាទហើយចុងក្រោយតើវាចេញ style អីនេះឃើញទេអ្នកនរគ្នាគឺវាចេញ style អញ្ចឹងតែម្ដងបាទអូខេ
ចឹងគឺវារួចរាល់ហើយអូខេការបង្ហាញនេះហើយអត់បញ្ហាទេអ្នកនរគ្នាហើយអ្នកនរគ្នាគ្រាន់តែនៅពេលដែលអ្នកនរគ្នាធ្វើហើយគ្រាន់តែចុចសញ្ញានេះឡើងទៅគឺវាលោតទៅតែម្ដងណាអ្នកនរគ្នាប៉ុន្តែដោយសារតែទូរស័ព្ទដែលខ្ញុំបានដាក់នេះគឺវាមិនមែនជាទូរស័ព្ទ iPhone អញ្ចឹងតួខ្ញុំផ្ញើទៅក៏វាអត់ចូលដែរណាអ្នកនរគ្នាដោយសារតែខ្ញុំមានទូរស័ព្ទ iPhone តែមួយបាទអញ្ចឹងខ្ញុំពិបាកក្នុងការបញ្យល់យកទូរស័ព្ទមួយទៀតមកបង្ហាញអ្នកនរគ្នាប៉ុន្តែគ្រាន់តែអត់អីទេអ្នកនរគ្នាខ្ញុំបានធ្វើជាមួយនឹងទូរស័ព្ទមិត្តភ័ក្តិរបស់ខ្ញុំរួចរាល់ហើយខ្ញុំបានធ្វើជាមួយនឹងទូរស័ព្ទមិត្តភ័ក្តិរបស់ខ្ញុំរួចរាល់ហើយគឺវាអូខេ 100% ហើយអ្នកនរគ្នាបើមិនជឿអ្នកនរគ្នាអាចណាត់មិត្តភ័ក្តិមកដែលមាន iPhone ដូចគ្នាអ្នកនរគ្នាធ្វើការផ្ញើសារទៅវិញមកអញ្ចឹងទៅគឺអ្នកនរគ្នានឹងឃើញស្ទាយស្អាតតែម្ដងបាទអូខេហើយហ្នឹងហើយគឺវារួចរាល់ហើយគឺវាចប់សពគ្រប់ហើយអ្នកនរគ្នាហើយអ្នកនរគ្នាជួយ share នៅវីដេអូនេះម្នាក់មួយផងបាទដើម្បីជាការចែករំលែកទៅដល់អ្នកផ្សេងទៀតឲ្យគាត់បានចេះផងបាទអូខេហើយជាចុងក្រោយអ្នកនរគ្នាសូមជួយចុច Subscribe ទៅលើ Channel SARORN DGN នេះម្នាក់មួយផងដើម្បីទទួលបានចំណេះដឹងថ្មីៗពី SARORN DGN ជាបន្តទៀតបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះ